បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកអត្ថបទមួយបាទដកស្រង់ចេញពីកាសែត Daily បាទដែលមានចំណងជើងថានារីស្រស់ស្អាតបាទស្ទុះទៅអោបនិងបើកមាត់បរោះម្នាក់ដើម្បីលួងលោមកុំឲ្យចង់សម្លាប់ខ្លួនបាទបានប្រទេសចិនសកម្មភាពស៊ីអារម្មណ៍របស់នារីម្នាក់បាទដើម្បីសង្គ្រោះក្មេងប្រុសនៅលើស្ពានក្នុងតំបន់សែនសែនខេត្តបាទចាងដុងប្រទេសចិនបាទបានចាក់ដោតបេះដូងមហាជនជាច្រើនបាទនាងលូវែនស៊ូបាទកំពុងដើរថ្មើរជើងតាមបណ្ដោយស្ពានស្រាប់តែប្រទេសឃើញមនុស្សរាប់រយនាក់កំពុងឈរមើលនិងថតវីដេអូបាទបរិសុទ្ធវ័យក្មេងម្នាក់កាន់កាំបិតនៅនឹងដៃបាទកំរាមបំរុងសម្លាប់បាទលោតសម្លាប់ខ្លួនពីលើស្ពានបាទនាងលូបានឲ្យដឹងថានាងត្រូវតែធ្វើអ្វីម្យ៉ាងមិនដូច្នោះទេប្រុសម្នាក់នេះនឹងបាត់បង់ជីវិតនៅនាទីណាមួយមិនខានបាទនាងដឹងថាវាពិតជាពិបាកនឹងទៅក្បែរហើយទៅជួយគាត់បាទប្រុសម្នាក់នឹងនៅកែមស្ពានហើយតែមួយជំហានទៀតតែប៉ុណ្ណោះបាទគាត់នឹងធ្លាក់ចុះទៅក្រោមហើយបាទប៉ូលីសតំបន់នោះបានព្យាយាមនិយាយបញ្ចុះបញ្ចូលបរិសុទ្ធនោះយ៉ាងណាក៏ដោយក៏មិនបានសម្រេចដែរបាទដើម្បីបានទៅចិត្តប្រុសម្នាក់ខាងលើបាទនាងលូបានប្រាប់ប៉ូលីសថានាងជាមិត្តរបស់គាត់បាទបរិសុទ្ធនេះបាននិយាយរៀបរាប់ប្រាប់នាងថាម្ដាយគាត់ស្លាប់ចោលគាត់ហើយម្ដាយចុងរបស់គាត់ចាត់ទុកគាត់បាទសំទោសមិនចាត់ទុកគាត់ជាកូននោះឡើយមិនតែប៉ុណ្ណោះម្ដាយចុងគាត់ក៏បានប្រមូលលុយឪពុករបស់គាត់បាទទៅអស់ទៀតបាទឪពុកនិងកូនត្រូវប្រឹងធ្វើការងារនិងចាប់ផ្ដើមជីវិតសាជាថ្មីម្ដងទៀតបាទនាងលូក៏ចាប់ផ្ដើមយំបន្ទាប់ពីឮរឿងនេះបាទគាត់បានបន្តទៀតថាគាត់គ្មានផ្ទះសម្បែងទេគ្មានអ្នកណាបារម្ភពីគាត់បាទគ្មានអ្នកណាយកចិត្តទុកដាក់គាត់ទៀតនោះទេបាទបរោះនេះក៏ស្រែកយំខ្លាំងខ្លាំងដែរបានការប៉ុនប៉ងសម្រាប់ខ្លួនរបស់បរោះខាងលើបាទត្រូវបរាជ័យទាំងស្រុងដោយសារនារីស្រស់ស្អាតម្នាក់បានស្ទុះទៅអោបគាត់បាទនឹងបើកមាត់គាត់ពេលនោះដែរបាទវងមនុស្សក៏បានប្រទះបាទសំទោសពួកមនុស្សក៏បានផ្ទះដៃអបអរសាទរពួកគេទាំងពីរភ្លាមនោះប៉ូលីសក៏បានយកកំបិតចេញពីដៃរបស់គាត់ហើយសង្កត់គាត់បានដោយសុវត្ថិភាពបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់បាទប្រិយមិត្តបងប្អូនទាំងអស់បាទចុងក្រោយសូមជួយ Like Share និង Subscribe អ្នកមួយដើម្បីទទួលព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណ